វាគឺជាការពិតសំណួរយើងសួរថាតើហេតុអ្វីបានជាយើងគ្រប់គ្នាយើងបន្តការសិក្សាហេតុអ្វីបានជាយើងគ្រប់គ្នាយើងចង់បានជោគជ័យនៅក្នុងជីវិតហេតុអ្វីបានជាយើងគ្រប់គ្នាយើងប្រាថ្នាសេចក្តីសុខហើយយើងចង់បានសុភមង្គលឲ្យកើតមាននៅក្នុងគ្រួសាររបស់យើងហើយហេតុអ្វីបានជាយើងចង់ប្រាថ្នាឲ្យខ្លួនយើងคล้ายទៅជាបុគ្គលជាទីគោរពជាទីស្រឡាញ់របស់អ្នកផងទាំងពួងបើសិនទាំងអស់នេះគឺជាសុបិននៅក្នុងជីវិតរបស់យើងគឺជាអ្វីដែលយើងចង់បានសំណួរសួរថាតើយើងត្រូវរៀបចំយុទ្ធសាស្ត្រយ៉ាងណាតើយើងត្រូវមានមធ្យោបាយអ្វីខ្លះដើម្បីសម្រេចនៅសុបិននៅក្នុងជីវិតរបស់យើងការចូលរួមចំណែកមួយដ៏តូចរបស់អង្គការ AGDC អន្តរជាតិក៏ដូចជាគ្រូខ្ញុំបាទតលនៅថ្ងៃនេះខ្ញុំមានជំនឿយ៉ាងមុតមមថាវានឹងបានคล้ายទៅជាមាគ៌ាដ៏តូចមួយដែលបានចាក់ទម្លុះនៅក្នុងដួងចិត្តរបស់បងប្អូនទាំងអស់គ្នានេះគឺជារឿងមួយពិសេសបំផុតនៅក្នុងដំណើរជីវិតរបស់យើងទាំងអស់គ្នាហើយមុនពេលដែលខ្ញុំបង្ហាញជូននោះខ្ញុំសូមបង្ហាញជូនបន្តិចទាក់ទងជាមួយថាហេតុអ្វីបានជាអង្គការ AGDC អន្តរជាតិយើងមានទឹកចិត្តប្រកបដោយសទ្ធាជ្រះថ្លាយើងមានទឹកចិត្តប្រកបដោយមោទនភាពហើយយើងមានទឹកចិត្តប្រកបដោយឆន្ទៈក្នុងការចូលរួមចំណែកនៃការចែករំលែកនៅរឿងរ៉ាវទាំងអស់ដែលយើងមានជាមួយបងប្អូនប្រជាជនកម្ពុជាយើងបានជ្រាបរួចហើយថាយើងកំពុងតែរស់នៅក្នុងពិភពលោកមួយដែលកំពុងតែមានការប្រែប្រួលហើយយើងកំពុងតែរស់នៅក្នុងប្រទេសកម្ពុជាដែលកំពុងតែមានការអភិវឌ្ឍឈានឡើងឥតឈប់ឈរដូច្នេះកត្តាធនធានមនុស្សដែលមានគុណភាពដែលមានសមត្ថភាពប្រកបដោយចរិយាល្អប្រកបដោយគុណធម៌ខ្ពស់វាគឺជាតម្រូវការចាំបាច់បំផុតដែលប្រទេសកម្ពុជាមិនអាចខ្វះបានអញ្ចឹងដូច្នេះដើម្បីចូលរួមចំណែកជាមួយនឹងទីភ្នាក់ងារអភិវឌ្ឍនានាស្ថាប័នគ្រឹះស្ថានសិក្សាដទៃផ្សេងទៀតក៏ដូចជាជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការចូលរួមចំណែកនៃការកសាងធនធានមនុស្សអង្គការ AGDC អន្តរជាតិបានបំពេញបេសកកម្មរបស់ខ្លួនតាំងពីឆ្នាំ1998ដែលមានការដឹកនាំដោយផ្ទាល់និងការចូលរួមចំណែកយ៉ាងសកម្មពីលោកគ្រូ Christopher Lee ដែលបានបង្កើតឲ្យមានអង្គការ AGDC អន្តរជាតិដែលលោកគ្រូបានប្រមូលយកនៅបទពិសោធន៍ជីវិតដ៏ច្រើនបានចងក្រងជាមេរៀនជីវិតមួយដែលខ្ញុំហៅថាគឺជាក្បាច់គុណពិសេសដែលលោកគ្រូតាអាចបន្សល់ទុកចៅជំនាន់ក្រោយអង្គការ AGDC អន្តរជាតិមកដល់ពេលបច្ចុប្បន្ននេះគឺយើងបានបណ្ដុះបណ្ដាលសិក្ខាកាមសរុបជាង 100000 នាក់នៅក្នុងស្ថាប័នរបស់អង្គការជាតិនិងអង្គការអន្តរជាតិជាច្រើនក្នុងនោះគឺមានរួមមានមន្ត្រីរដ្ឋាភិបាលរួមមានបុគ្គលិករបស់អង្គការសមាគមក្រុមហ៊ុនគ្រឹះស្ថានសិក្សានានារួមទាំងយុវវ័យនិងយុវជនផងដែរក្នុងរយៈពេលកន្លងមកអង្គការ AGDC អន្តរជាតិត្រូវបានទទួលស្គាល់ទាំងថ្នាក់ជាតិនិងលើឆាកអន្តរជាតិក្នុងជំនាញឯកទេសនៃការអភិវឌ្ឍមនុស្សហើយក្នុងនោះនៅពេលថ្មីនេះគឺយើងបានចូលរួមចំណែកយ៉ាងសកម្មជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាដើម្បីចែករំលែកនិងធ្វើការបណ្ដុះបណ្ដាលមួយផ្នែកតូចនៃភាពជាអ្នកដឹកនាំនិងការលើកកម្លាំងចិត្តទៅដល់លោកគ្រូអ្នកគ្រូផងដែរលើពីនោះជំនាញសិក្សាដែលយើងបានបង្រៀនដូចជាបងប្អូនបានជ្រាបហើយថាក្រៅពីការដែលយើងរៀបចំនៅបទបង្ហាញនៅកម្មវិធីដែលមានលក្ខណៈបែបនេះកន្លងមកជាច្រើនឆ្នាំអង្គការ AGDC អន្តរជាតិក្រោមការដឹកនាំក៏ដូចជាការបណ្ដុះបណ្ដាលដោយផ្ទាល់ដោយលោក Christopher Lee រួមជាមួយខ្ញុំនិងសហការីមួយចំនួនទៀតគឺយើងបណ្ដុះបណ្ដាលតែនៅតាមស្ថាប័នតែប៉ុណ្ណោះដូចជាអង្គការ UNDP ដូចជា UNICEF ហើយអង្គការអន្តរជាតិជាច្រើនទៀតដែលខ្ញុំមិនបានរៀបរាប់នោះគឺសម្រាប់តែបុគ្គលិកគណៈគ្រប់គ្រងថ្នាក់ដឹកនាំសមាជិកសមាជិការបស់អង្គភាពតែប៉ុណ្ណោះអញ្ចឹងហើយបានជានៅ public ចំពោះបងប្អូនសិស្សនិស្សិតយើងជាច្រើនគឺគាត់អត់បានជ្រាបបានដឹងថា operation វាគឺជាអ្វីហើយហេតុអ្វីបានជាលោកគ្រូគាត់បង្កើតនៅវគ្គសិក្សា operation នេះអញ្ចឹងក្រៅពី operation
គឺយើងមានវគ្គបណ្ដុះបណ្ដាលជាច្រើនទៀតហើយដោយសារតែមានការទទួលស្គាល់បែបនេះហើយនឹងការទទួលនឹងការសុំពីសំណាក់បងប្អូនយើងជាច្រើនជាពិសេសគឺសំណាក់អ្នកដែលបានសិក្សារួចហើយគាត់បានលើកជាសំណូមពរម្ដងហើយម្ដងទៀតថាតើថ្ងៃណាទើបពាក្យសម្ដីទាំងអស់នោះមេរៀនទាំងអស់នោះនឹងបានលឺទៅដល់ត្រចៀករបស់បងប្អូនប្រជាពលរដ្ឋរបស់យើងខ្ញុំជឿថាមិនមែនបងប្អូនប្រជាពលរដ្ឋយើងជាពិសេសគឺបងប្អូនយើងនៅក្នុងបន្ទប់នេះយើងមិនបានដឹងនោះទេក៏ប៉ុន្តែមានរឿងរ៉ាវជាច្រើនដែលយើងបានដឹងនៅក្នុងជីវិតរបស់យើងប៉ុន្តែសំណួរសួរថាហេតុអ្វីបានជាពេលខ្លះយើងដឹងហើយតែមិនព្រមធ្វើក្នុងអបរិស៊ីគឺយើងបាននិយាយថាដឹងនៅអ្វីដែលត្រូវធ្វើគឺវាមិនដូចគ្នាទៅនឹងការធ្វើនៅអ្វីដែលយើងបានចេះដឹងនោះទេជោគជ័យមិនមែនកើតចេញពីការដែលយើងគ្រាន់តែដឹងនោះទេប៉ុន្តែជោគជ័យសុភមង្គលនិងសេចក្តីសុខគឺវាកើតចេញពីការអនុវត្តនៅអ្វីដែលយើងបានចេះដឹងអញ្ចឹងនេះយើងសួរថាហេតុអ្វីបានជាមនុស្សគាត់ដឹងហើយតែគាត់មិនព្រមធ្វើមានកត្តាជាច្រើនទី1ដោយសារតែគាត់ខ្វះទំនុកចិត្តនិងភាពជឿជាក់លើខ្លួនឯងគាត់មានសេចក្តីភ័យខ្លាចនៅក្នុងការសម្រេចចិត្តរបស់គាត់ឬក៏ដោយសារតែទម្លាប់របស់គាត់អញ្ចឹងនេះវាគឺជាការចូលរួមចំណែកមួយនៅថ្ងៃនេះដែលយើងនិយាយអំពីការកសាងកម្លាំងចិត្តនិងក្តីសង្ឃឹមបងប្អូនជាច្រើនដែលយើងបានដឹងទិសដៅដែលយើងត្រូវទៅយើងដឹងនៅអ្វីដែលយើងត្រូវការដើម្បីអភិវឌ្ឍខ្លួនយើងគ្រួសាររបស់យើងនិងសហគមន៍របស់យើងក៏ប៉ុន្តែនៅពេលខ្លះយើងខ្សោយកម្លាំងចិត្តគឺជាកត្តាមួយពិសេសដែលជំរុញឲ្យយើងធ្វើនៅសកម្មភាពជាច្រើនដើម្បីប្រកបដោយសេចក្តីសុខនិងប្រកបដោយប្រយោជន៍ទាំងអស់គ្នាអញ្ចឹងនេះវាគឺជាមោទនភាពមួយដែលខ្ញុំសូមថ្លែងអំណរគុណសាជាថ្មីចំពោះព្រះវត្តមានរបស់ព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានគង់នៅទីនេះក៏ដូចជាការចូលរួមរបស់អស់លោកស្រីទាំងអស់និងបងប្អូនសិស្សានុសិស្សនិស្សិតក្តីដែលយើងបានផ្ដល់ឱកាសឲ្យខ្លួនយើងទទួលនៅកាដូមួយពិសេសសម្រាប់ជីវិតយើងនៅថ្ងៃនេះហើយកាដូនោះគឺមិនមែនត្រឹមតែជាចំណេះដឹងដែលយើងបានទទួលប៉ុន្តែគឺជាចំណងតាក់ទងថ្មីមួយដែលយើងនឹងបានស្គាល់បងប្អូនយើងដទៃទៀតដែលយើងមិនដែលបានស្គាល់កាលពីមុនហើយខ្ញុំមានជំនឿថានៅពេលដែលផ្លូវពីរកាត់គ្នាជីវិតចាប់ផ្ដើមប្រែប្រួលចឹងនៅថ្ងៃនេះប្រហែលជាដំណើរជីវិតរបស់ខ្ញុំដ៏តូចមួយបានឆ្លងកាត់បានជួបគ្នាជាមួយនឹងដំណើរជីវិតរបស់បងប្អូនទាំងអស់គ្នាក៏ប៉ុន្តែការជួបជុំនេះខ្ញុំមានជំនឿយ៉ាងមុតមាំថាគឺប្រកបជាធ្វើឲ្យជីវិតរបស់ខ្ញុំគឺមានការផ្លាស់ប្ដូរជីវិតរបស់ខ្ញុំគឺមានការរីកចម្រើននិងអភិវឌ្ឍជាងនេះទៅទៀតហើយខ្ញុំក៏សង្ឃឹមផងដែរថាដំណើរជីវិតរបស់បងប្អូនទាំងអស់គ្នានឹងមានការរីកចម្រើនដូចគ្នាអញ្ចឹងនេះគឺជាចំណាប់អារម្មណ៍មួយក្នុងរយៈពេលខ្លីរបស់ខ្ញុំហើយខ្ញុំទុកនាទីនេះបងប្អូនជាច្រើនដែលបានសួរខ្ញុំមុនពេលមកដល់ទីនេះថាលោកគ្រូតើលោកគ្រូធ្វើយ៉ាងដូចម្តេចដើម្បីឲ្យមានការប្រែប្រួលនៅក្នុងដំណើរជីវិតរបស់លោកគ្រូមានគន្លឹះអ្វីមានវេទមន្តអ្វីដែលធ្វើឲ្យលោកគ្រូទទួលបានជោគជ័យដូចអ្វីដែលលោកគ្រូមានអ្វីទៅគឺជាវេទមន្តអ្វីទៅគឺជាអាថ៌កំបាំងខ្ញុំនឹងចែករំលែកជាមួយបងប្អូននៅថ្ងៃនេះប៉ុន្តែខ្ញុំសូមជម្រាបជូនមួយផងដែរថាជីវិតរបស់មនុស្សយើងម្នាក់ម្នាក់នៅពេលដែលយើងបានកើតជាមនុស្សដោយកម្រការរៀនសូត្រវាមិនមានទីបញ្ចប់សម្រាប់បុគ្គលម្នាក់ម្នាក់ដែលចង់លូតលាស់នោះទេក៏ប៉ុន្តែដើម្បីឲ្យយើងរៀនសូត្រឲ្យបានពូកែហើយនឹងទទួលបាននូវជោគជ័យគឺទាមទារចាំបាច់ការយកចិត្តទុកដាក់ហើយនឹងការបើកចំហចិត្តក្នុងការទទួលយកនៅអ្វីដែលថ្មីខ្ញុំបានរៀនសូត្រយ៉ាងច្បាស់ពីលោកគ្រូរបស់ខ្ញុំថាយើងមិនអាចរៀនសូត្រនៅចំណេះដឹងថ្មីដោយយើងនៅតែការពារចំណេះចាស់របស់យើងបាននោះទេហើយក្នុងនេះគ្មានអ្វីថ្មីសម្រាប់ប្រគុណម្ចាស់គ្រប់ព្រះអង្គទេនៅក្នុងកាឡាមាសូត្ររបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់សម្ដែងថាចូលអ្នកកុំអាលជឿ
នៅអ្វីដែលងាយងាយពេកទោះបីជាគ្រូរបស់អ្នកបាននិយាយប្រាប់អ្នកក៏ដោយឬក៏កុំអាលជឿនៅអ្វីដែលងាយងាយពេកគ្រាន់តែឃើញអ្នកដទៃគេជឿតាមគ្នានោះចូលអ្នកកុំអាលជឿនៅអ្វីដែលងាយងាយពេកទោះបីជាគេបានសរសេរនៅក្នុងគម្ពីរមួយដ៏ល្អក៏ដោយក៏ប៉ុន្តែចូលអ្នកបានស្ដាប់ហើយយកមកពិចារណាបើសិនជាពាក្យពេចន៍ទាំងអស់នោះវានាំសេចក្តីសុខនាំសេចក្តីចម្រើននាំសេចក្តីរុងរឿងដល់ជីវិតគ្រួសារនិងសង្គមជាតិរបស់យើងចូលអ្នកជឿហើយនឹងរស់នៅជាមួយសេចក្តីពិតនោះគឺអ្នកប្រកបជាមិនអស់សង្ឃឹមទេយើងមានគំនិតល្អយើងមានរូបរាងសង្ហាយើងរៀនសូត្របានខ្ពង់ខ្ពស់យើងមានដៃគូស្នេហាយើងដ៏ផ្អែមល្ហែមនៅលើផ្ទះរបស់យើងក៏ប៉ុន្តែសួរតើភាពល្អុកល្អឿនរបស់យើងវាអាចនៅសុខស្រួលទេបើភ្លើងកំពុងតែឆេះពីក្រោមផ្ទះយើងសេចក្តីសុខនឹងមានចំពោះយើងយូរប៉ុណ្ណានេះគឺជាចំណុចមួយដែលខ្ញុំចង់មិនមែនក្នុងន័យដែលថារំលឹកទេប៉ុន្តែសូមបងប្អូនជឿជាក់ហើយបងប្អូនពិចារណាទាំងអស់ថាអ្វីដែលយើងអាចធ្វើបានក្តីសង្ឃឹមការជ្រើសរើសទឹកចិត្តបេះដូងរបស់យើងដែលល្អក្នុងការចែករំលែកនេះគឺទាល់តែស្ថានភាពក្រុមគ្រួសាររបស់យើងប្រទេសជាតិរបស់យើងគឺមានស្ថិរភាពដែរបើសិនជាប្រទេសយើងកំពុងតែវឹកវក់នៅក្នុងភ្លើងសង្គ្រាមដូចថ្ងៃនេះយើងអត់មានឱកាសមកអង្គុយនៅទីនេះទេអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍ហើយខ្ញុំទាញទៅដល់ណាខ្ញុំទាញមកដល់ខ្លួនយើងបងប្អូនគិតមើលនៅក្នុងក្រុមគ្រួសាររបស់យើងបើសិនជាមានឪពុកហើយម្ដាយដែលលោកប្រឹងប្រែងគ្រប់បែបយ៉ាងទាំងអស់ដើម្បីកូនហើយបើសិនជាកូនម្នាក់ប្រកាន់ភ្ជាប់នៅការរៀនសូត្រជាប្រចាំនឹងការទទួលខុសត្រូវល្អនៅក្នុងជីវិតកូនទាំងឡាយគោរពស្រឡាញ់បងប្អូនបង្កើតរបស់ខ្លួនស្រឡាញ់ញាតិមិត្តរបស់ខ្លួនហើយប្រកាន់ភ្ជាប់នៅចរិយាសម្បត្តិប្រកាន់ភ្ជាប់នៅគុណធម៌ល្អនៅក្នុងជីវិតបងប្អូនជឿថាឪពុកម្ដាយយើងសប្បាយចិត្តទេហើយបើសិនជាបងប្អូនយើងចេះស្រឡាញ់គ្នាយើងចេះចែករំលែកគ្នាចេះមើលការខុសត្រូវគ្នាទៅវិញទៅមកនោះឪពុកម្ដាយយើងលោកមានពេលគ្រប់គ្រាន់ហើយច្រើនទៀតក្នុងការប្រកបរបរចិញ្ចឹមជីវិតក្នុងការបង្កើតចំណងតាក់ទងល្អជាមួយអ្នកភូមិដទៃទៀតជាមួយនឹងបងប្អូនដទៃទៀតយ៉ាងណាមិញយើងរស់នៅក្នុងប្រទេសជាតិរបស់យើងទាំងអស់គ្នាបើសិនជាបងប្អូនរបស់យើងចេះចែករំលែកគ្នាទៅវិញទៅមកនោះប្រទេសយើងគឺកាន់តែមានការអភិវឌ្ឍឈានឡើងឥតឈប់ឈរយ៉ាងលឿនបំផុតហើយខ្ញុំឃើញបងប្អូនខ្មែរយើងគឺមានទឹកចិត្តនិងឆន្ទៈចង់ចេះចង់ដឹងចង់រៀនសូត្រគ្មានទីបញ្ចប់នេះគឺជាសក្ខីភាពមួយយ៉ាងពិតច្បាស់ដែលបញ្ជាក់ថាបងប្អូនកម្ពុជាយើងបងប្អូនយុវជនប្រុសស្រីរបស់យើងគឺចង់អភិវឌ្ឍខ្លួនឲ្យស្របទៅនឹងប្រទេសជាតិដែលកំពុងតែមានការអភិវឌ្ឍអញ្ចឹងនេះវាគឺជាចំណុចមួយនៃការចូលរួមរបស់ខ្ញុំហើយខ្ញុំសូមលើកយកចំណុច3ដែលខ្ញុំបានរៀនសូត្រទី1គឺខ្ញុំរៀនសូត្រពីលោកគ្រូរបស់ខ្ញុំដែលខ្ញុំចាំយ៉ាងច្បាស់ថាក្តីសង្ឃឹមគឺជាការជ្រើសរើសហេតុអីបានជាយើងត្រូវជ្រើសរើសពេលដែលខ្ញុំឮអ្វីដែលគាត់បានលើកឡើងនឹកឃើញរឿងកាលពីអតីតកាលរបស់ខ្ញុំជឿតែបងប្អូនយើងក៏មានស្នេហាដែរហើយខ្ញុំក៏មានស្នេហាដូចបងប្អូនដែរខ្ញុំមិនលាក់ទេនៅរាត្រីខែភ្លឺតាមដែលខ្ញុំចាំប្រហែលជាថ្ងៃពេញបរមីខ្ញុំបានអង្គុយនៅក្រោមផ្ទះរបស់ខ្ញុំទោះបីជាព្រះខែកំពុងភ្លឺស្រឡះក៏ដោយប៉ុន្តែខ្ញុំពិបាកចិត្តថាហេតុអីបានជាពន្លឺដួងខែដ៏ចែងចាំងនោះវាមិនចាំងចូលទៅក្រោមផ្ទះរបស់ខ្ញុំបានធ្វើឲ្យខ្ញុំអង្គុយនៅទីរងងឹតទៅវិញហើយខ្ញុំអង្គុយកើតទុកអស់រយៈពេលដ៏យូរថាពន្លឺវាមិនចាំងចូលទៅក្នុងក្រោមផ្ទះរបស់ខ្ញុំទេប៉ុន្តែខ្ញុំអាចជ្រើសរើសឲ្យខ្លួនខ្ញុំមកអង្គុយនៅលើពនុះច្បើងមុខផ្ទះរបស់ខ្ញុំដែលគ្មានដើមឈើបាំងពន្លឺដួងខែនឹងចាំងលើភក្ត្រារបស់ខ្ញុំអញ្ចឹងនេះខ្ញុំមិននិយាយអំពីរឿងអតីតកាលរបស់ខ្ញុំទេប៉ុន្តែខ្ញុំនិយាយអំពីបងប្អូនយើងទាំងអស់គ្នាភាពងងឹតវាអាចនឹងនៅដក់ជាប់នៅក្នុងចិត្តរបស់យើងអាចភាពងងឹតនៃការគិតខុសទម្លាប់អាក្រក់របស់យើងឬក៏ភាពអវិជ្ជារបស់យើងវានឹងនៅជាមួយយើង
បើសិនជាយើងមិនជ្រើសរើសឲ្យខ្លួនយើងគឺចេញទៅរកវិជាចេញទៅរកគតិបណ្ឌិតនេះគឺជាចំណុចមួយល្អណាស់ហើយខ្ញុំតែងតែចាំនៅរឿងនេះហើយខ្ញុំតែងតែដាស់តឿនខ្លួនខ្ញុំជានិច្ចថាគ្មានអ្វីមួយដែលហៅថាអភិវឌ្ឍអស្ចារ្យរុងរឿងជោគជ័យកើតឡើងចំពោះខ្ញុំដោយខ្ញុំមិនចាប់ផ្ដើមធ្វើនោះទេអានេះគឺជាចំណុចទី1ចំណុចទី2បងប្អូនយើងជាច្រើនបានសនំពរមកខ្ញុំកាលពីមុនថានៅពេលដែលលោកគ្រូធ្វើកម្មវិធីបែបនេះខ្ញុំសូមរៀនពីអ្នកដទៃផ្សេងទៀតបើសិនជាលោកគ្រូអាចក៏ប៉ុន្តែសូមបងប្អូនពិចារណាចេះនេះគឺមិនមែនខ្ញុំអប់រំបងប្អូនទេគ្រាន់តែនាំបងប្អូនពិចារណាខ្ញុំបានជម្រាបជូនកាលពីមុនក៏ច្រើនលើកច្រើនសារឲ្យដែរថាខ្ញុំមិនមែនមានវត្តមាននៅទីនេះដើម្បីអប់រំបងប្អូនទេខ្ញុំមានវត្តមាននៅទីនេះគឺគ្រាន់តែសូមឱកាសពីបងប្អូនដើម្បីបានចែករំលែកទៅដល់បងប្អូនវិញតែប៉ុណ្ណោះហើយសូមមេត្តាកុំគិតថាខ្ញុំជាគ្រូរបស់បងប្អូនគឺសូមឲ្យចាត់ទុកខ្ញុំបានត្រឹមតែជាបងជាប្អូនជាមិត្តភក្តិរបស់បងប្អូនបានហើយខ្ញុំសូមឲ្យវេទិកាទាំងមូលនៅថ្ងៃនេះបានត្រឹមតែជាកញ្ចក់របស់បងប្អូនបានហើយនៅពេលដែលបងប្អូនមានមុខស្រស់សោភាពេលដែលយើងទៅឆ្លោះកញ្ចក់យើងនឹងឃើញមុខយើងស្អាតពេលដែលមុខរបស់យើងកក្រិចមុខរបស់យើងប្រឡាក់សក់យើងកទ្រីងកទ្រើងថ្ពាល់យើងសសព្រុះកេះមកហុយទៅលោមយើងមិនអាចទៅឆ្លោះកញ្ចក់ហើយយើងវាយកញ្ចក់នោះចោលបានទេវិធីតែមួយគត់រកកន្លែងបន្ទប់ទឹកនេះគឺជាលក្ខណៈមួយដែលធ្វើឲ្យយើងទទួលបាននៅការគ្រប់គ្រងមកលើខ្លួនយើងអានេះវាគឺជាលក្ខណៈមួយដ៏ពិសេសដែលខ្ញុំគិតថានៅពេលដែលយើងធ្វើបែបនេះគឺយើងរៀនសូត្រពីសិស្សច្បងរបស់យើងហើយខ្ញុំសប្បាយចិត្តរីករាយជាទីបំផុតអញ្ចឹងគឺសូមឲ្យវេទិកាទាំងមូលនេះគឺនឹងបានត្រឹមជាកញ្ចក់របស់បងប្អូនហើយចំណុចពិសេសចុងក្រោយហេតុអីបានជាយើងមានការចូលរួមមានការចែករំលែកទៅដល់បងប្អូនរបស់យើងបែបនេះវេទិកាបែបនេះសម្រាប់នៅបរទេសនៅប្រទេសអឺរ៉ុបគឺអត់ចម្លែកទេគឺគេមានរៀបចំ public event វេទិកាសាធារណៈមានអ្នកដែលគេអាចអ្នកដែលចូលនិវត្តន៍ឬក៏ great speaker ឬក៏អ្នកដែលពូកែលើកទឹកចិត្តគឺគេនិយាយដើម្បីចែករំលែកដើម្បីផ្ដល់កម្លាំងចិត្តទៅដល់ប្រជាពលរដ្ឋរបស់គេបែបហ្នឹងនេះគឺក្រៅពីជំនាញដែលយើងរៀននៅសាកលវិទ្យាល័យក្រៅពីជំនាញដែលយើងរៀននៅក្នុងសាលារបស់យើងអញ្ចឹងគឺកសាងទំនុកចិត្តភាពជឿជាក់លើខ្លួនឯងហើយជីវិតរបស់មនុស្សយើងម្នាក់គឺប្រៀបដូចជាខ្មៅដៃអញ្ចឹងអ្វីដែលវាល្អគឺបដូលនៅខាងក្នុងប៉ុន្តែដើម្បីឲ្យខ្មៅដៃរបស់យើងកាន់តែល្អប្រសើរកាន់តែមានប្រយោជន៍គឺទាល់តែយើងអាសាយកខ្មៅដៃនឹងមកចិត្តមកខួងដែរអានឹងហើយដែលខ្ញុំបានរៀនសូត្រពីថ្នាក់ដឹកនាំរបស់យើងពីប្រធានរបស់យើងពីបងប្អូនរបស់យើងថាបុគ្គលដែលជោគជ័យគឺជាបុគ្គលដែលស្រេកឃ្លានការសិក្សាគ្មានទីបញ្ចប់ហើយនេះខ្ញុំសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលស្វែងរកការសិក្សានៅថ្ងៃនេះសូមអបអរសាទរបាទក៏ប៉ុន្តែចំណុចមួយពិសេសបើវានៅអាពិសេសក្នុងប្រមាណទៀតមិនចេញលេងទេអីចេញលើហើយខ្មៅដៃដែលចិត្តហើយល្អមែនក៏ប៉ុន្តែបើសិនជាវានៅក្នុងដៃរបស់មនុស្សសាមញ្ញធម្មតាវាគឺជាខ្មៅដៃតែប៉ុណ្ណោះប៉ុន្តែបើសិនជាវានៅក្នុងដៃរបស់វិចិត្រករជាមួយនឹងក្រដាសមួយសន្លឹកអាចនឹងឆ្លាក់ចេញឲ្យទៅជារូបគំនូរដ៏មានតម្លៃបំផុតអញ្ចឹងជីវិតយើងក៏ដូចគ្នាជីវិតយើងគឺជាខ្មៅដៃរីឯវិចិត្រករនោះគឺគំនិតចិត្តគំនិតរបស់យើងហើយសំណួរសួរថាតើយើងចង់ឃើញរូបយើងនឹងคล้ายទៅជាគំនូរបែបណាអញ្ចឹងនេះអ្វីដែលរុញច្រានកត្តាទាំងអស់នេះគឺក្តីសង្ឃឹមនៅក្នុងជីវិតយើងកម្លាំងចិត្តគឺជាកម្លាំងចលករដែលជួយរុញយើងដើម្បីឲ្យទទួលបាននៅអ្វីដែលយើងចង់បានយើងមើលសួរថាហេតុអ្វីបានជាអ្នកខ្លះគេមានការងារធ្វើមិនចេះរីងស្ងួតក្នុងគណៈពេលជាមួយគ្នា
មានបងប្អូនយើងខ្លះទៀតពិបាកខ្លាំងណាស់ក្នុងការរកការងារធ្វើសំបីតែរកការងារមួយគឺរកអត់បានធ្វើផងអ្នកខ្លះទៀតបងប្អូនឆ្ងល់ទេថាហេតុអ្វីបានជាអ្នកខ្លះគេមានអាយុប្រហែលយើងគេរស់នៅក្នុងប្រទេសកម្ពុជាជាមួយយើងគេបានចូលទៅរៀនវិទ្យាល័យជាមួយយើងប៉ុន្តែរយៈពេល3 4 5ឆ្នាំក្រោយមកហេតុអីបានជាជីវិតរបស់គេវាមានគម្លាតឆ្ងាយម៉េះជាមួយនឹងយើងគេមានការងារល្អធ្វើគេមានសេចក្តីរីករាយនៅក្នុងចិត្តគេមានចំណេះដឹងច្រើននៅក្នុងជីវិតគេមានអ្នកដទៃជាច្រើនគឺស្រឡាញ់គោរពរាប់អានគាត់ហើយក៏ថែមទាំងមានប្រពន្ធមានប្តីស្អាតទៅទៀតមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលគាត់មានកូនកូនរបស់គាត់គឺប្រកបដោយគន្លងធម៌ល្អណាស់អញ្ចឹងយើងសួរថាហេតុអ្វីបានជាជីវិតរបស់គេគឺមានលក្ខណៈបែបនេះហើយបងប្អូនយើងដទៃទៀតយើងព្យាយាមប៉ុន្តែ getting nowhere យើងព្យាយាមខ្លាំងណាស់ប៉ុន្តែវាហាក់ដូចជាជីវិតយើងនឹងវាអត់ទៅមុខសោះអាការមិនទៅមុខម្ដងហើយម្ដងទៀតធ្វើឲ្យយើងកាន់តែខ្សោយទៅអស់សង្ឃឹមពេលដែលយើងអស់សង្ឃឹមមែនទែនយើងនឹងពឹងផ្អែកទៅលើកត្តាក្រៅខ្លួនសិស្សខ្លះលែងប្រឹងរៀនណាដែលលេងមើលទូរទស្សន៍ចាំដល់ពេលចិត្តប្រឡងហៅគ្រូណាបកែស្រោចទឹកហើយរកកន្លែងណាមួយសាកសិទ្ធឲ្យធូកបន់ណាឲ្យខ្ញុំប្រឡងជាប់បើរឿងហ្នឹងវាងាយស្រួលយ៉ាងហ្នឹងគេមិនចាំបាច់ខំរៀនទេបងប្អូនហើយបើរឿងហ្នឹងបន់បានបែបហ្នឹងគេមិនចាំបាច់សាងសេចក្តីល្អទេគេមិនចាំបាច់ប្រព្រឹត្តនៅទង្វើជាកុសលទេហើយយើងដឹងទាំងអស់គ្នាធ្វើបុណ្យបានបុណ្យធ្វើបាបពីមុនបាបវិលមកសងអានេះរឿងរបស់គេទេបងប្អូនហើយរឿងជីវិតរបស់យើងគឺមានលក្ខណៈបែបនេះវាគឺជាការពិតខ្ញុំនិយាយនេះមិនមែនបដិសេធថាមិនឲ្យបងប្អូនទៅស្រោចទឹកមិនឲ្យបងប្អូនធ្វើការបន់ស្រន់ខ្ញុំអត់មានន័យបែបហ្នឹងទេខ្ញុំគ្រាន់តែចង់និយាយថាបើសិនជាយើងសង្ឃឹមយើងជ្រើសរើសអត់ប្រឹងរៀនអត់ប្រឹងប្រព្រឹត្តនៅអំពើល្អខំព្យាយាមដោយសកម្មដើម្បីសម្រេចនៅអ្វីដែលជាបំណងនៃជីវិតរបស់យើងទេហើយយើងចាំតែធ្វើបែបនោះគឺមិនជាជំរើសល្អដើម្បីជោគជ័យទេយើងជឿដែរក៏ប៉ុន្តែយើងជឿមិនប្រកបដោយបញ្ញាអញ្ចឹងអាហ្នឹងក្តីសង្ឃឹមគឺជាការជ្រើសរើសអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមនៅក្នុងចំណុចនេះខ្ញុំចង់ clarify បង្ហាញជូនឲ្យច្បាស់រឿងមួយបាទយើងចាំមើលតើវាគឺជាក្តីសង្ឃឹមឬក៏វាជាការជ្រើសរើសសម្រាប់ជោគជ័យនៅក្នុងជីវិតរបស់យើងបរិសម្នាក់ដំបូងឡើយគាត់អត់មានម៉ូតូជិះទេប៉ុន្តែស្រាប់តែពេលមួយគាត់មានជំនឿគាត់បានកូនក្រក់គាត់មួយល្បីហើយគាត់ជឿទៅលើកូនក្រក់គាត់ខ្លាំងមែនទែនពេលដំបូងឡើយគាត់អាចធ្វើរឿងរ៉ាវជាច្រើនហើយគាត់គិតថាវាជារឿងស័ក្តិសិទ្ធិសម្រាប់គាត់ហើយគាត់ប្រឹងធ្វើយូរទៅស្រាប់តែពេលមួយគាត់ទិញបានម៉ូតូថ្មីមួយមកជិះស្រាប់តែពេលបានម៉ូតូថ្មីបងហើយអាសង្ឃផងចេញពីផ្ទះទៅដាក់ឡើងងងប្រើស្ងាត់ឈឹងស្រាប់ដល់ពេលដឹងខ្លួនឡើង2ថ្ងៃក្រោយនៅមន្ទីរពេទ្យបាទអុយដឹងខ្លួនតិចស្ទាបជាកេះស្ទាបមើលកូនក្រក់នៅណាគាត់ស្ទាបរកកូនក្រក់គាត់មុនគេគាត់ខ្លាចបាត់ទៅតាមមើលស្រាប់ដល់ពេលគាត់ស្ទាបហើយម៉េចកូនក្រក់នៅជាកេះតដែរស្រាប់ដល់ពេលគាត់ស្ទាបកូនក្រក់នៅជាកេះសពដងចង់លើកចេញមកបោកហ្មងបោកឡើងពុះសពដល់ពេលបោកចឹងទៅកូនក្រក់នឹងសំដែងរត់គូចេញជាផ្សែងមកគាត់ថាបាទពុកហើយទៅមកវិញណានៅនឹងយូរឯពុកនៅនឹងយូរឯងនៅជាមួយអញនៅជាមួយពុករហូតហើយបើឯងនៅជាមួយអញមិនក៏ឯងមិនការពារអញឲ្យអញដួលម៉ូតូចឹងគាត់ថាបាទពុកមុនពេលដែលពុកដួលពុកមានចាំទេកុងទ័រប្រហែលគាត់ថាមានប្រហែលណាហើយ120អូពុកបើកដល់120ខ្ញុំភ័យពេកលោតចុះតាំងពី50នោះយើងឃើញទេសារជាថ្មីមិនមែននិយាយរឿងនេះដើម្បីកែប្រែជំនឿរបស់បងប្អូនទេសូមឲ្យជឿប្រកបដោយបញ្ញាអានឹងវាជាដើមហេតុដែលដុសចេញនៅកម្លាំងចិត្តរបស់បុគ្គលម្នាក់
hai bờ sân chỉ dương cheแต่chưaខ្ញុំគិតតែខ្ញុំអាចរៀនបកែបើសិនជាខ្ញុំមានគ្រូល្អខ្ញុំមានសាលាល្អមិនប្រកាសទេបងប្អូនអញ្ចឹងនេះវាគឺជាចំណុចមួយនៅក្នុងជីវិតរបស់យើងដែលយើងអស់សង្ឃឹមយើងខ្សោយកម្លាំងចិត្តភាកច្រើនគឺវាកើតចេញពីការយល់ខុសរបស់យើងហើយវាកើតចេញពីជំនឿដែលយើងជឿដោយគ្មានការពិចារណាខ្ញុំនិយាយនេះសារជាថ្មីខ្ញុំមិនមែនអប់រំបងប្អូនទេគ្រាន់តែជាកញ្ចក់មួយដើម្បីឲ្យបងប្អូនបានឆ្លុះបញ្ចាំងថាតើយើងកំពុងតែដឹកនាំជីវិតរបស់យើងយ៉ាងដូចម្ដេចនៅពេលបច្ចុប្បន្ននេះអានឹងរឿងទី1ជូនរឿងទី2សូមអ្នកក្លាហាន2នាក់សូមអញ្ជើញហើយខ្ញុំពេលខ្លះគេថាលោកគ្រូឲ្យហៅគេមកងាយគេមកទេតើមានអីបន្តិចឲ្យគេឥឡូវខ្ញុំមិនមានលុយច្រើនទេប៉ុន្តែខ្ញុំមាន 5,000 ហើយនឹង 1,000 ខ្ញុំត្រូវការមនុស្ស2នាក់អ្នកទី1ដែលលើកដៃមកមុនបានរង្វាន់ 1,000 អ្នកទី2បាន 500 អូខេខាងក្រោយមកមុននៅសល់ 500 មិនតាន់រកឃើញម្ចាស់សូមលើកដៃឡើងអូខេឡើងមកខាងលើរត់មកដួលកំងើបឲ្យលឿនតិចចំណេញពេលលឿនឡើងពេលដែលខ្ញុំបង្ហាញជូនរឿងនេះបងប្អូននឹងភ្ញាក់ផ្អើលគាត់មកខាងមុខមកខាងនេះគាត់នេះគាត់លើកដៃទី2អញ្ចឹងគាត់ត្រូវបាន 500 អូខេហើយអ្នកដែលមកមុនគាត់លើកដៃមុនប៉ុន្តែខ្ញុំឃើញអ្នកដែលលើកដៃអ្នកនោះទេនោះអ្នកនេះមកនេះអត់លើកទេនេះប៉ុន្តែគាត់បានបញ្ជ្រាបយកឱកាសរបស់គេមែនទេអញ្ចឹងមានន័យថាអ្នកដែលលើកទី1គាត់អត់បានមកអ្នកដែលលើកទី2គាត់បាន 500 គាត់លើកទី2ប៉ុន្តែឥឡូវឱកាសគាត់បាន 1,000 អ្នកដែលបញ្ជ្រាបក៏បានដែរ 500 តែខាងមុខបន្តិចខ្ញុំចង់បង្ហាញជូនបងប្អូនរឿងមួយមិនខ្ញុំចង់អួតបងប្អូនប្រាប់តែខ្ញុំមានលុយ 1,500 ឲ្យគេថ្ងៃហ្នឹងទេបងប្អូនមានលើនឹងទៀតប៉ុន្តែខ្ញុំចង់បង្ហាញជូនបងប្អូនរឿង2រឿងទី1ឱកាសបានផ្ដល់ឲ្យមនុស្សគ្រប់គ្នានៅក្នុងបន្ទប់នេះប៉ុន្តែមានតែមនុស្ស2នាក់តែប៉ុណ្ណោះដែលបានចាប់យកឱកាសនឹងមុនគេបងប្អូនគិតតែលុយ 1,000 500 និង 1,000 នេះតិចចុះបើអា 1,000 នឹងខ្លាយទៅជា1លានហើយអា 500 នឹងខ្លាយទៅជា 5 លានមិនក្នុងរយៈពេល1វិនាទីនៃការសម្រេចចិត្តរបស់បងប្អូនគឺខាតលុយ1លានខាតលុយ5លានដុល្លារចោលទៅទេមែនទេនេះវារឿងជោគជ័យនៅក្នុងជីវិតជោគជ័យវាគឺជារឿងការដែលយើងចាប់យកឱកាសដែលយើងអាចប្រព្រឹត្តអំពើល្អបានចំពោះខ្លួនឯងអានឹងរឿងទី1ឥឡូវរឿងទី2ឥឡូវសូមបងប្អូនពិចារណាខ្ញុំអត់ចូលចិត្តនិយាយទ្រឹស្ដីបត់ជាមួយបងប្អូនទេព្រោះទ្រឹស្ដីបត់បងប្អូនអាចនឹងរៀនបានច្រើនហើយសំណិតគាត់គឺជាមនុស្សម្នាក់វុធីគាត់គឺជាមនុស្សចំណិតរបស់ខ្ញុំហើយវុធីគឺគាត់មានលុយឥឡូវនេះបងប្អូនពិចារណាខ្ញុំបានសរសេរលិខិតមួយច្បាប់ឲ្យទៅសំណិតហើយខ្ញុំឲ្យសំណិតយកទៅឲ្យវុធីឥឡូវសំណិតគាត់បានទទួលសម្បត្តិពីខ្ញុំថ្ងៃហ្នឹងក៏ប៉ុន្តែសំណិតនេះគាត់ដឹងតែគាត់មានទូនាទីត្រូវយកសម្បត្តិទៅឲ្យវុធីក៏ប៉ុន្តែគាត់ថាហើយខ្ជិលថ្ងៃហ្នឹងថ្ងៃសៅរ៍ហងដើរលេងហើយសំណិតគាត់ចេះតែមានរឿងរ៉ាវគាត់ផ្សេងជាច្រើនទៀតគាត់ថាអើយហត់ណាអត់ពេលមិត្តភ័ក្តិប្រវល់ទៅណែជាប់ធ្វើនេះជាប់ធ្វើនោះហើយមើលទៅជីវិតគាត់រវល់មែនប៉ុន្តែដូចជាមិនសូវទទួលបានសមិទ្ធផលអីច្រើនប្រហែលនេះមើលទៅ life look busy ប៉ុន្តែលទ្ធផលដែលទទួលបានមកវិញហ្នឹងក៏ខ្ញុំក៏ចប់ទូចមែនទេហើយសំណិតអត់សូវសប្បាយចិត្តហ្មងទេហើយចេះតែប្រាថ្នាថាខ្ញុំចង់មានលុយខ្ញុំចង់បើបានលុយមកខ្ញុំទិញនេះឲ្យខ្លួនខ្ញុំទិញនេះឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងសំណិតចំណាយពេលវេលា2ខែក្នុងការពន្យាពេលសលិខិតរបស់ខ្ញុំនឹងយកទៅឲ្យវុធីឥឡូវ2ខែក្រោយមកសំណិតក៏បានយកសបុតនឹងទៅឲ្យវុធីប៉ុន្តែបងប្អូនដឹងថាអត្ថន័យនៅក្នុងសបុតនឹងយ៉ាងម៉េចទេខ្ញុំបានសរសេរលិខិតទៅកាន់វុធីថា
នៅពេលដែលសំណិតបានយកលិខិតនេះទៅឲ្យវិធីឲ្យលុយ$5,000មកសំណិតឲ្យសំណិតយកមកចាយចោះអត្តន័យនៅក្នុងសម្បត្តិរបស់ខ្ញុំសរសេរថាសូមវិធីឲ្យលុយ$5,000ទៅសំណិតយកមកចាយចោះនៅពេលដែលសំណិតយកលិខិតនេះឲ្យទៅវិធីឯងឲ្យដល់ពេលណាឲ្យលុយពេលនឹងភ្លាមអញ្ចឹងសួរថាតើបងប្អូនបានយល់អ្វីពីរឿងមួយនេះបានយល់អ្វីអញ្ចឹងសំណិតនេះបើសិនជាគាត់យកលិខិតនឹងពីពេលដែលខ្ញុំឲ្យគាត់ភ្លាមគាត់យកទៅភ្លាមគាត់នឹងបានលុយ$5,000ភ្លាមដើម្បីមក enjoy life ដើម្បីមករីករាយនឹងជីវិតរបស់គាត់ក៏ប៉ុន្តែគាត់បានពន្យាជោគជ័យរបស់គាត់សមិទ្ធផលរបស់គាត់រយៈពេល2ខែអត់ប្រយោជន៍បាទអញ្ចឹងបងប្អូនពិចារណាដូចគ្នាប្រហែលជាសម្បត្តិនោះពិភពលោកធម្មជាតិបានផ្ដល់ឲ្យយើងគ្រប់គ្នាទាំងអស់នេះប៉ុន្តែសំណួរសួរតើយើងបានកំពុងធ្វើអ្វីជាមួយលិខិតមួយសន្លឹកដែលគេបានផ្ដល់ឲ្យយើងមនុស្សជាច្រើនបានពន្យាលិខិតនឹងអស់មួយជីវិតតលតែដង្ហើមចុងក្រោយបាននឹកឃើញថាអូខ្ញុំត្រូវយកសម្បត្តិឲ្យគេគាត់តែដឹងដាច់ខ្យល់បាត់ជីវិតទៅវិញបាត់នេះវាគឺជាចំណុចមួយលិខិតគេបានសរសេរឲ្យយើងយល់ពីសេចក្តីល្អពីចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែមនុស្សយើងជាច្រើនបាន ignore ជាមួយវាបានបំភ្លេចវាការយល់ឃើញត្រូវមិនមែនតែមួយទេវារឿងរ៉ាវជីវិតយើងច្រើនណាស់រឿងរ៉ាវជីវិតច្រើនណាស់អញ្ចឹងយើងពិចារណាមើលក្នុងរយៈពេល2ខែប៉ុន្តែគាត់អាចមានឱកាសនឹងទទួលបានថ្ងៃហ្នឹងនិយាយភាសាសាមញ្ញដូចយើងមានសាច់ដែលយើងត្រូវទៅបើកពីធនាគារអញ្ចឹងលុយរបស់យើងហើយប៉ុន្តែយើងទៅបើកនៅពេលណាវាជារឿងរបស់យើងអញ្ចឹងនេះគឺជាចំណុចមួយជាឧទាហរណ៍មួយទៀតមុននឹងខ្ញុំបង្ហាញជូនពីអ្វីដែលសំណួរដែលបងប្អូនយើងជាច្រើនបានលើកឡើងខ្ញុំលើករឿងមួយទៀតឲ្យពិសេសណាស់ព្រោះរឿងទាំងអស់នេះមិនមែនគឺជារឿងដែលកើតចេញដោយមិនមានការពិចារណាដោយមិនមានគតិបណ្ឌិតនោះទេមនុស្សជាច្រើនគាត់បានជួបជាមួយខ្ញុំគាត់បាននិយាយតែខ្ញុំប្រកែកសន្សំរឿងប៉ុន្តែខ្ញុំសូមជម្រាបជូនបងប្អូនថារឿងទាំងអស់នេះមិនមែនគឺជារឿងមួយដែលខ្ញុំយកមកនិយាយដើម្បីបង្ខាត់ពេលដើម្បីសន្សំយកមកហើយនិយាយឲ្យតែបងប្អូនសោចនោះទេអ្នកខ្លះទៅវិញគេសួរថាចេះអីទៅជួបមួយគូហេងគ្មានអីគាត់និយាយឲ្យតែសោចរហូតប៉ុន្តែរឿងសោចរបស់ខ្ញុំសោចទាំងក្តីសង្ឃឹមបើសិនជាបងប្អូនពិតជាបានយករឿងនោះទៅពិចារណារឿងនីមួយគឺប្រកបដោយអត្ថន័យរបស់វាខ្ញុំលើកឧទាហរណ៍មួយទៀតបងប្អូនស្គាល់បាត់ដំបងទេស្គាល់ខេត្តទេដើម្បីបានទៅដល់បាត់ដំបងយើងត្រូវឆ្លងកាត់ខេត្តណាខ្លះពីពេញទៅកំពង់ឆ្នាំងពោធិ៍សាត់ហើយបាត់ដំបងអញ្ចឹងយើងទៅប្រហែលម៉ោងយើងអាចទៅ3ឬក៏4ម៉ោងយើងដល់បាត់ដំបងហើយមែនទេអញ្ចឹងចំពោះបុគ្គលមួយចំនួននោះគាត់ចេញពីភ្នំពេញ4ម៉ោងក្រោយគាត់ទៅដល់បាត់ដំបងមានបុគ្គលមួយចំនួនទៀតគាត់ចំណាយពេល3ថ្ងៃអត់តាន់ដល់បាត់ដំបងផងហើយមានបុគ្គលមួយប្រភេទទៀតគឺគាត់ចំណាយពេលវេលាមួយជីវិតក៏អត់តាន់ដល់បាត់ដំបងដែរហេតុអីនេះគឺជាចំណុចមួយដែលខ្ញុំចង់ជម្រាបជូនបងប្អូនហើយសាមញ្ញស្រួលទេមានន័យយ៉ាងម៉េចគឺវាមានន័យចំពោះយើងថាអ្នកខ្លះគាត់ចង់ទៅដល់គោលដៅជីវិតរបស់គាត់គឺជោគជ័យនិងសុភមង្គលគឺខ្ញុំប្រៀបធៀបជាមួយបាត់ដំបងអ្នកខ្លះទៀតគាត់ចំណាយរយៈពេលខ្លី20ឆ្នាំត្រឹមអាយុ30ឆ្នាំត្រឹមអាយុកម្រិតមួយគាត់បានទៅដល់កន្លែងដែលគាត់ចង់ទៅប៉ុន្តែមនុស្សមួយចំនួនទៀតគាត់ប្រយុទ្ធប្រឆាំងនឹងជីវិតរបស់គាត់ខ្លាំងមែនទែនគាត់ធ្វើអានេះទៅខុយគាត់ធ្វើអានោះទៅខុយធ្វើអានោះទៅខុយ4-10ឆ្នាំក្រោយមកគាត់នៅកន្លែងដដែលអញ្ចឹងបុគ្គលបែបហ្នឹងគាត់ព្យាយាមម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតប៉ុន្តែគាត់អត់អាចទៅដល់បាត់ដំបងទេអញ្ចឹងនេះគឺជាចំណុចមួយដែលយើងពិចារណានៅក្នុងជីវិតរបស់យើងដែរ Destination is already there but it's up to us to get there កន្លែងដែលយើងចង់ទៅយើងបានដឹងរួចហើយ
ក៏ប៉ុន្តែវាអាស្រ័យទៅលើខ្លួនយើងតើយើងដឹងពីរបៀបហើយយើងចង់ទៅកន្លែងនោះដែរឬទេអញ្ចឹងនេះជីវិតវាសាមញ្ញអញ្ចឹងក៏ប៉ុន្តែមនុស្សយើងទេដែលជាអ្នកធ្វើឲ្យវាស្មុគស្មាញពេលខ្លះទៀតយើងចង់ឲ្យដំណើរជីវិតរបស់យើងនឹងគឺទៅមុខក៏ប៉ុន្តែជីវិតយើងគឺវាជាប់គាំងគឺវាពិបាកគឺវាលំបាកមែនតើបងប្អូនអីនេះគឺជាការគិតមួយប៉ុន្តែការគិតមួយទៀតខ្ញុំសប្បាយចិត្តណាស់ទោះបីជាគ្មាន500មកនឹង1000ក៏ខ្ញុំមានឱកាសបានឈរនៅទីនេះក្នុងចំណោមគ្នាយើង1000នាក់មានតែ2នាក់គត់ដែលគាត់បានឡើងមកឈរមុខគេនេះជាឱកាសអញ្ចឹងគាត់មើលឃើញចឹងវិញអញ្ចឹងគាត់សប្បាយចិត្តឡើងវិញអូខេទៅវិញចាស់អរគុណច្រើនអញ្ចឹងខ្ញុំគិតថាតាមរយៈរឿងទាំងពីរនេះគឺនឹងបានធ្វើឲ្យបងប្អូនពិចារណាចំពោះជីវិតរបស់យើងដើម្បីស្វែងរកសុភមង្គលនិងក្តីសង្ឃឹមឲ្យជីវិតរបស់ខ្លួនឯងកម្លាំងចិត្តជាពិសេសពីព្រោះមនុស្សយើងម្នាក់បងប្អូនពិចារណាទៅបើសិនជាយើងជិះម៉ូតូយើងជន់ហ្គាផងហើយយើងជន់ហ្វ្រាំងផងក្នុងពេលជាមួយគ្នាទោះបីជាយើងខំរੂម៉ាស៊ីននឹងឲ្យយ៉ាស់ម៉ាស៊ីនទៀតក៏វាអត់ទៅដែរជីវិតរបស់យើងគឺដូចគ្នាបងប្អូនអីអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំគ្រាន់តែចង់ចែករំលែកជាមួយនឹងបងប្អូនបន្តិចថាហេតុអ្វីបានជាកម្លាំងចិត្តរបស់យើងវាចុះខ្សោយវាមានរឿងរ៉ាវជាច្រើនទី1គឺដោយសារតែយើងយល់ខុសហើយយល់ខុសនឹងគឺមានរឿងច្រើនណាស់ដែលយើងត្រូវយល់ដូចលោកគ្រូបានលើកឡើងទៅមិនអញ្ចឹងយល់ថាដើម្បីឲ្យខ្លួនឯងជោគជ័យតលតែអ្នកដតីនឹងគេមកជួយតលតែអ្នកដតីនឹងគេមកធ្វើឲ្យយើងហើយបើយើងជឿអញ្ចឹងយើងចាំបាច់ជឿព្រះពុទ្ធសាសនាធ្វើអីព្រះពុទ្ធសាសនាព្រះអង្គបានសម្ដែងប្រាប់យើងថាម៉េចបុគ្គលសាព្រោះនៅពូជណារមែងតែងតែបានច្រូតកាត់នៅផលនោះនិយាយសាមញ្ញគឺមានន័យថាបើសិនជាផ្ទះខ្ញុំមានបាយឆ្ងាញ់ប្រពន្ធខ្ញុំគាត់ជាអ្នកហូបមិនអាចមកឆ្អែតខ្ញុំនេះទេហើយអ្វីត្បិតតែយើងជាប្តីប្រពន្ធហើយយើងគិតតែគាត់ស្អប់ខ្ញុំទេគាត់ស្អប់ខ្ញុំអត់បាយមានមួយចានអាចហូបគ្រាន់2នាក់ប៉ុន្តែខ្ញុំឃ្លានដូចគ្នាខ្ញុំអត់ហូបទេប៉ុន្តែគាត់ជ្រើសរើសហូបពេលដែលគាត់ហូបគាត់ឆ្អែតហើយខ្ញុំអត់ហូបខ្ញុំឆ្អែតទេមិនអត់ហើយទង្វើបែបហ្នឹងសួរថាប្រពន្ធខ្ញុំគាត់ស្អប់ខ្ញុំទេមិនមែនគាត់ស្អប់ខ្ញុំទេគាត់ស្រឡាញ់ខ្ញុំបោះឆ្អឹងក៏ប៉ុន្តែការយល់ល្មើសនឹងធម្មជាតិបែបហ្នឹងដែលធ្វើឲ្យមនុស្សយើងមានទុក្ខដែលយើងរំពឹងទុកថាចំអែតរបស់ខ្លួនឯងឲ្យគេហូបឲ្យអញ្ចឹងអានេះគឺជាចំណុចមួយដែលយើងគិតថាហេតុអីបានជាពេលខ្លះយើងអស់សង្ឃឹមលោកគ្រូគាត់ប្រាំឲ្យថាអាភាពអស់សង្ឃឹមហ្នឹងដោយសារយើងយល់ប្រឆាចទៅនឹងធម្មជាតិរបស់វាអញ្ចឹងអានេះគឺជាចំណុចមួយខ្ញុំគិតថាអ្វីដែលខ្ញុំជម្រាបជូននេះវាគឺជាមូលដ្ឋានគ្រឹះរបស់បងប្អូនហើយជាគ្រឹះរបស់វានៃការយល់ទៅលើអ្វីមួយផ្សេងទៀតហើយមួយទៀតជាចំណុចពិសេសបើសិនជាអ្នកទៅសួរកសិករថាធ្វើម៉េចដើម្បីឲ្យទិន្នផលរបស់កសិករនឹងវាបានខ្ពស់កសិករគាត់ប្រកាសជាឆ្លើយយើងថាអូខេទី1ណែងត្រូវមានគ្រាប់ពូជល្អទី2ត្រូវមើលរដូវកាលខ្យល់ភ្លៀងទឹកគ្រប់គ្រាន់ប៉ុន្តែរឿងដែលសំខាន់បំផុតមុនពេលដែលយកគ្រាប់ពូជនោះទៅសាបត្រូវរៀបចំដីឲ្យបានល្អជាមុនអ្នកអាចមានគ្រាប់ពូជដ៏ល្អប៉ុន្តែយកមកសាបលើការ៉ូនេះទៅនេះហើយគឺជាចំណុចមួយទៀតបងប្អូនយើងមួយចំនួនទៀតអស់សង្ឃឹមក្នុងការសិក្សាអស់សង្ឃឹមក្នុងការរកការងារធ្វើអស់សង្ឃឹមនៅក្នុងជីវិតចង់ជោគជ័យក៏ប៉ុន្តែគាត់គិតខុសចង់ខ្លាយទៅជាសិស្សបកែដែលខ្ញុំតែងតែនិយាយឪពុកម្ដាយរលុយបែកញើសហូរឈាមតម្រាំនឹងបានលុយឲ្យកូនទៅបង់សាលាប៉ុណ្ណឹងប៉ុន្តែកូនចង់ខ្លាយទៅជាសិស្សបកែចង់ខ្លាយទៅជាបុគ្គលិកល្អប៉ុន្តែពេលដែលទៅរៀននៅផ្ទះសំណាក់លុយជំនួសឲ្យការយកទៅបង់នៅក្នុងសាលាបែរជាយកទៅបង់នៅក្លឹបបែរជាយកទៅទិញថ្នាំញៀនបែរជាយកទៅចាក់បាល់កាលពីមុនអញ្ចឹងអានឹងវាគឺជារបៀបមួយដែលខ្ញុំនិយាយអំពី life preparation ពីការរៀបចំដំណើរនៃការយល់ត្រូវតែជោគជ័យរបស់យើងអ្នកណាជាអ្នកយកមកឲ្យយើងគឺខ្លួនយើងអញ្ចឹង
អានេះវាគឺជារឿងមួយហើយដល់ពេលយើងរំពឹងបែបហ្នឹងដល់ពេលគេមិនបានធ្វើបែបហ្នឹងឲ្យដូចទៅនឹងក្តីសង្ឃឹមរបស់យើងគឺយើងចាប់ផ្ដើមកើតទុក្ខដល់ពេលយើងកើតទុក្ខយើងចាប់ផ្ដើម stress យើងចាប់ផ្ដើម stress យើងចាប់ផ្ដើមអស់សង្ឃឹមយើងចាប់ផ្ដើមអស់សង្ឃឹមយើងចាប់ផ្ដើមអសកម្មមនុស្សជាច្រើនបរាជ័យនៅក្នុងជីវិតនេះមិនមែនគាត់អត់សមត្ថភាពទេប៉ុន្តែគាត់មិនព្រមចាប់ផ្ដើមហើយយើងសួរតែកិត្តិយសសេចក្តីថ្លៃថ្នូរអ្នកណាជាអ្នកមកលៀបពណ៌ឲ្យយើងអ្នកណាជាអ្នកធ្វើឲ្យយើងគឺយើងខ្លួនឯងធម្មជាតិគឺយើងជាអ្នកមាននៅខ្លួនឯងខ្ញុំរៀនសារជាថ្មីពីគ្រូរបស់ខ្ញុំដែលគាត់បាននិយាយថា you can change your appearance but you cannot change your nature អញ្ចឹងខ្ញុំនិយាយភាសាសាមញ្ញដែលបងប្អូនទាំងអស់គ្នាគឺបានដឹងបានជ្រាបទាំងអស់គ្នាដំណើរនៃការកសាងក្តីសង្ឃឹមនៅក្នុងជីវិតរបស់យើងជាពិសេសកម្លាំងចិត្តដែលជាកម្លាំងពិសេសម្យ៉ាងដែលមាននៅក្នុងខ្លួនរបស់យើងនេះវាផ្ដើមចេញពីការយល់ឃើញឲ្យបានត្រូវយល់ឃើញឲ្យបានច្បាស់ហើយយើងសួរទៀតណាហើយយល់ឃើញត្រូវនោះវាយ៉ាងម៉េចហើយយល់ឃើញច្បាស់នោះវាយ៉ាងម៉េចនេះគឺជាចំណុចមួយដែលខ្ញុំបានជម្រាបជូនថាជីវិតមិនមែនគឺជារបស់ដែលអ្នកដទៃគេធ្វើឲ្យយើងទេឥឡូវខ្ញុំលើកឧទាហរណ៍មួយបងប្អូនធ្លាប់ហូបបាយតំណាប់ខ្មៅធ្លាប់ទេធ្លាប់ហូបទៅប៉ែតំណាប់ខ្មៅទេធ្លាប់ដែរប៉ុន្តែចម្លែកអីខ្ញុំនេះវាអត់ដែរបានសោះអញ្ចឹងបងប្អូនមានវិធីអីដើម្បីបញ្យល់ខ្ញុំឲ្យបានច្បាស់ពីរសជាតិអង្គតំណាប់ខ្មៅបងប្អូនមានវិធីមានវីតាមីនអីបញ្យល់ឲ្យខ្ញុំបានយល់ធ្វើម៉េចទៅគឺបងប្អូនដឹងច្បាស់ណាបងប្អូនមិនមានពាក្យមកបញ្យល់ទេប៉ុន្តែវិធីមួយគឺយកបាយតំណាប់ខ្មៅហ្នឹងឲ្យខ្ញុំហូបជីវិតយើងក៏ដូចគ្នាដែរបើសិនជាយើងចង់បានជោគជ័យនៅក្នុងជីវិតមិនអាចយកជោគជ័យរបស់អ្នកដទៃមកបំពាក់ឲ្យយើងទេបងប្អូនអើយយកស្បែកខ្លាទៅពាក់លើជៀមក៏ដោយពេលដែលឃើញខ្លាមួយទៀតជៀមនឹងញ័រជើងដូចតែគ្នាហ្នឹងអញ្ចឹងអានេះវាគឺជាចំណុចមួយដែលយើងជាគ្រឹះរបស់យើងអញ្ចឹងដូចគ្នាបើសិនជាខ្ញុំដាក់អំបិលនៅក្នុងមាត់របស់ខ្ញុំដាតរបស់ខ្ញុំមានរសជាតិប្រៃខ្ញុំមានអារម្មណ៍ថាប្រៃប៉ុន្តែបងប្អូនក៏ឮពាក្យថាប្រៃដែរប៉ុន្តែពាក្យដែលបងប្អូនឮថាប្រៃហើយរសជាតិដែលខ្ញុំកំពុងតែចាប់នេះវាមិនដូចទៅនឹងប្រៃដែលបងប្អូនកំពុងតែឮទេ The only way វិធីតែមួយគត់ដែលធ្វើឲ្យបងប្អូនបានដឹងយកអំបិលហ្នឹងដាក់ក្នុងមាត់បងប្អូនអាហ្នឹងរឿងទី1រឿងជីវិតយើងមិនអាចជោគជ័យមិនអាចរីករាយដែលគ្រាន់តែឮអ្នកដទៃគេនិយាយអូសុភមង្គលទៅធ្វើចេះហើយយើងស្រាប់តែចេញពីបន្ទប់នឹងទៅវិញយើងជោគជ័យយើងមានសុភមង្គលតយូរមែនទេបងប្អូនខ្លះគាត់បានសួរខ្ញុំសួរមកតំហឹងហ្មងគាត់សួរថាលោកគ្រូទៅមួយថ្ងៃនឹងធានាតែខ្ញុំនឹងជោគជ័យទេចម្លើយច្រើនណាស់បើសិនជាបងប្អូនសួរខ្ញុំថាលោកគ្រូ1 + 1 ស្មើប្រមាណតាមគណិតវិទ្យាស្មើប្រមាណបងក៏ដឹងដែរស្មើ2ប៉ុន្តែបើសិនជាខ្ញុំសួរទៅបងប្អូនថាធ្វើម៉េចដើម្បីឲ្យស្មើ2វាស្មើនឹងប្រមាណខ្លះបងប្អូនឆ្លើយមើលស្មើប្រមាណខ្លះបងប្អូនអង្គុយឆ្លើយតយប់ទៀតក៏អត់អស់ចម្លើយដែរមែនទេយ៉ាងណាមិញជីវិតយើងគឺដូចគ្នាក្តីសង្ឃឹមនៅក្នុងជីវិតរបស់យើងនឹងក៏ដូចគ្នាដែរដូចគ្នាយ៉ាងម៉េច You can change your appearance but you cannot change your nature មានន័យថាសារជាតិរបស់អំបិលគឺវាត្រូវតែប្រៃទោះបីជាបងប្អូនយកអំបិលនឹងទៅដាក់ក្នុងកញ្ចប់ដែលគេវាយផ្លាកថាស្ករសក៏ដោយនៅពេលដែលបងប្អូនចាក់វាចេញមកខាងក្រៅគឺវានៅតែប្រៃដដែលមែនទេដូចគ្នាជាមួយនឹងជីវិតយើងអាចវាយ mascara make up ធ្វើសក់ស្លៀកពាក់ឲ្យបានស្អាតរូបយើងស្រស់សោភាហើយយើងមានសញ្ញាបត្រមួយដែរប៉ុន្តែពេលដែលយើងទៅធ្វើការងារយើងទៅរកការងារធ្វើគេត្រូវការបុគ្គលិកដែលមានសមត្ថភាពដែលមានចំណងទាក់ទងដែលមានចរិយាល្អហេតុអីបានជា CV យើងដាក់ទៅវាចេះតែអត់ហេតុអីបានជាយើងដាក់ទៅសំបីតែសតលីសអត់បានផងហេតុអីហើយយើងថាអូកម្ពុជាអត់ fair ឯងសង្ហាប៉ុណ្ណឹងដែរតើហូចអានឹងគាត់មកពិចារណានៅផ្ទះណាហូចហេតុអីបានជាដាក់ទៅគេអត់យក Microfinance ទូទាំងប្រទេសគេរើសបុគ្គលិកមួយថ្ងៃមិនតិចជាង50នាក់ទេប៉ុន្តែហេតុអីបានជា CV ខ្ញុំដាក់ទៅគេចេះតែ reject ចោល
ការរីចេកចោលម្ដងហើយម្ដងទៀតគេបដិសេធម្ដងហើយម្ដងទៀតធ្វើឲ្យបេក្ខជននឹងគាត់អស់សង្ឃឹមដែរគាត់អស់សង្ឃឹមទាំងរូបស្រស់សង្ហារបស់គាត់ប៉ុន្តែបងប្អូនមើលឫសគល់របស់វានោះយ៉ាងម៉េចហេតុអីបានជាគាត់សង្ហាគាត់មានសញ្ញាបត្រដែរប៉ុន្តែគាត់ដាក់ពាក្យទៅអត់ជាប់បានធ្វើតេស្តម្ដងធ្លាក់ក្ដុករូបសង្ហាតែអន់ចរិតអានឹងរឿងមួយដែលมันអាចត្រាបណីបានហើយយើងសួរថាហេតុអីបានគេមិនយកយើងបើយើងវិញជាតកែយើងក៏មិនយកដែរហើយបងប្អូនមិនបាច់ឆ្ងល់គេទេទី2យើងមានសញ្ញាបត្រដែរនេះ photocopy color ទៀតនេះហេតុអីបានដាក់ទៅគេអត់យកយើងមានសិក្សាទេការប្រវត្តិយើងនៅរៀនយើងបានបន្ទូជាប់រាល់ខែហ្នឹងបានដោយរបៀបណាយើងដែលចូលសាលារៀនទេពេលខ្លះយើងប្រាថ្នាស្រួលរៀនឥឡូវស្រួលមិនបាច់ចូលសាលាក៏ជាប់ដែរមិនបាច់ទៅរៀនទេចាំមើលដល់ពេលចិត្ត quiz ចិត្តប្រឡងចិត្ត final ចិត្ត midterm ចាំតេរកគ្នាទៅសួរមើលអ្នកណាមានវិញ្ញាសាមុនទៅរៀនចង់ make shortcut អានឹងជាដំណើរនៃការឈ្មោះទៅរកភាពអស់សង្ឃឹមនោះហើយយើងកុំនិយាយថាអូបងប្អូនខ្ញុំអគ្គនាយកនៅក្រុមហ៊ុនហ្នឹងបងប្អូនខ្ញុំនៅកន្លែងនោះអ្នកខ្លះទៀតគាត់ថាគាត់អត់ការងារធ្វើដោយសារគាត់អត់ខ្សែខ្ញុំអត់បាក់ពួកខ្ញុំអត់ខ្សែអត់មានខ្សែអត់មានបងប្អូនធ្វើការធំដុំគេអញ្ចឹងគេអត់អាចស្ទូចយើងបានទេនឹងផ្នត់គំនិតបងប្អូនខ្ញុំមិនថាគាត់ខុសទេបើសិនជាខ្ញុំវិញណាខ្ញុំមិនអោយគេទៅយុះបងប្អូនរបស់ខ្ញុំដែលគេទទួលស្គាល់ហើយគាត់នឹងថោកដោយសារខ្ញុំទេហេតុអីពួកពេលខ្លះយើងគិតថាបងខ្ញុំពូខ្ញុំមីខ្ញុំធ្វើការកន្លែងហ្នឹងអញ្ចឹងខ្ញុំមិនបាច់រៀនទេប៉ុន្តែគាត់នោះជាអ្នកស្រឡាញ់រៀនអ្នកស្រឡាញ់អ្នករៀនគាត់នោះយកចិត្តទុកដាក់ពេលខ្លះយើងទៅបានធ្វើការសមត្ថភាពតិចតួចគេដាក់កន្លែងតិចតួចយើងធ្វើទៅអាងឲ្យលិចអាងឲ្យកើតបង្កើតតំណោះឲ្យលិចឲ្យកើតយូរទៅគេថាគាត់នេះមិនក៏ខុសពីពូឆ្ងាយមែនអញ្ចឹងអាហ្នឹងឯងយើងមិនបានជួយលើកស្ទួយគេទៅយុះគ្រួសារហើយបែរជាយើងនឹងជាអ្នកទាញមកវិញទៀតអាហ្នឹងដែលអបរិសីគេនិយាយថាបើអ្នកមិនមែនគឺជាចំណែកនៃដំណោះស្រាយទេនោះអ្នកគឺជាចំណែកនៃបញ្ហាហើយបងប្អូនជ្រើសរើសតើយើងជ្រើសរើសខ្លួនយើងឲ្យคล้ายទៅជាចំណែកនៃដំណោះស្រាយឬក៏យើងជាចំណែកនៃបញ្ហាបងប្អូនខ្លះគាត់ថាខ្ញុំអត់អំណាចផងខ្ញុំធ្វើអីកើតបងប្អូនច្រឡំហើយយើងមានអំណាចទៅបន្ទប់ទឹកគ្រប់ពេលដែលយើងចង់ទៅយើងមានអំណាចក្នុងការជ្រើសរើសកៅអៅដែលយើងចង់ស្លៀកពាក់ពេលដែលយើងត្រឡប់ចេញទៅខាងក្រៅយើងមានអំណាចគ្រប់គ្រាន់ក្នុងការបញ្ជាម៉ូតូរបស់យើងកង់របស់យើងឲ្យគោរពច្បាប់ចរាចរណ៍នោះបងប្អូនមានអំណាចទេបងប្អូនមានអំណាចគ្រប់គ្រាន់ប៉ុន្តែសំណួរសួរតើបងប្អូនធ្វើយ៉ាងម៉េចរាល់ថ្ងៃខ្ញុំនិយាយនេះមិនបន្ទោសទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនឆ្លោះបញ្ចាំងមើលពីរបៀបដែលយើងធ្វើដំណើរលើផ្លូវចរាចរណ៍សពថ្ងៃយើងធ្វើដំណើរមិនដែរពេលភ្លើងស្តុបលឿងយើងធ្វើម៉េចស្តុបក្រហមយើងធ្វើម៉េចផ្លាកសញ្ញាគេមិនឲ្យយើងបត់ប្រច្រាស់យើងធ្វើម៉េចអ្នកខ្លះក៏ថាមានអីវឹងបងប្អូនអើយរឿងមួយពិសេសណាស់គ្រោះថ្នាក់ចរាចរណ៍มันមាន present continue ទេណាអត់មានយើងនិយាយថាអូខ្ញុំកំពុងតែបុកគ្នាហើយតាផាច់ភឹសហេងសុយទៅបាត់កន្លែងនោះដែលបញ្ជាក់ឲ្យពិភពលោកឃើញថាបងប្អូនបែបនោះគាត់អត់ស្រឡាញ់ខ្លួនឯងទេអញ្ចឹងអានេះវាគឺជាចំណុចមួយដែលសំខាន់រឿងរ៉ាវទាំងអស់នេះខ្ញុំគ្រាន់តែជម្រាបជូនជា foundation ជាគ្រឹះសម្រាប់បងប្អូនតែប៉ុណ្ណោះប៉ុន្តែខ្ញុំសូមជម្រាបជូនថារឿងរ៉ាវទាំងអស់នេះខ្ញុំមិនអាចធ្វើបានតែម្នាក់ឯងហើយទទួលបានសេចក្តីសុខតែម្នាក់ឯងទេអញ្ចឹងវាទាមទារឲ្យមានការចូលរួមពីបងប្អូនទាំងអស់គ្នាជាពិសេសវាទាមទារឲ្យមានការចូលរួមពីបងប្អូនប៉ុន្តែយើងទាំងអស់គ្នានឹងគឺជានរណាយើងទាំងអស់គ្នានឹងគឺជាបុគ្គលម្នាក់ដែលមានទឹកចិត្តចង់ឃើញបងប្អូនយើងរីកចម្រើនហើយយើងរួមយើងសហការទាំងអស់គ្នាដើម្បីចូលរួមចំណែកឲ្យវាកើតឡើងនៅការបណ្ដុះបណ្ដាលជាច្រើនទៀតទៅដល់យុវជននៅក្នុងប្រទេសកម្ពុជាយើងពីព្រោះយើងដឹងហើយថាទំពាំងស្នងឫស្សីរីឯយុវជនប្រុសស្រីគឺជាអ្នកស្នងជាតិ
ប៉ុន្តែខ្ញុំតែងតែនិយាយដូចគ្នាតើទំពាំងវាអាចនឹងស្នងឬស័យយ៉ាងដូចម្ដេចបើសិនជាគ្រាន់តែពេចមកលួយបាត់ទៅហ្នឹងអត់អាចទេបងប្អូនហើយតិចមកលឺទាំង5 6 7 10អីហើយខ្ទេចខ្ទីអស់ហើយចាប់ហើយយើងសួរតើនឹងទៅស្នងឬស័យយ៉ាងដូចម្ដេចអានេះរឿងទី1រឿងទី2ជារឿងសំខាន់បើសិនជាឬស័យអន់ក៏វាមិនអាចដោះទំពាំងល្អដែរតើតែយើងជាបុគ្គលម្នាក់ហ្នឹងយើងធ្វើជាគំរូដល់អ្នកដែលនៅជិតយើងបើយើងជាបងយើងធ្វើគំរូដល់ប្អូនហើយបើយើងជាប្អូនឃើញបងធ្វើខុសក៏មិនត្រូវធ្វើខុសតាមបងដែរខុសពីរមិនអាចមួយត្រូវបានទេហើយបើយើងនិយាយថាហេខ្ញុំសួរមនុស្សជាច្រើនសួរថាហេតុអីបានជាណែរំលោភច្បាប់ចរាចរណ៍ក៏ថាគួរទេមើលគេនោះក៏គេទៅដែរ logic ទេបងប្អូន logic ប៉ុន្តែបើយើងគិតឲ្យមែនតើមើលយ៉ាងម៉េចមានន័យថាបុគ្គលនោះជីវិតរបស់គាត់ត្រូវបានគ្រប់គ្រងដោយម្នាក់ទៀតឥឡូវខ្ញុំលើករឿងមួយទៀតដឹងហើយអ្នកអន្សំរឿងវាតែប៉ុណ្្នឹងឯងជ្រូកបងប្អូនស្គាល់ជ្រូកទេនៅពេលដែលជ្រូកវាក្តៅខ្ញុំមិនដឹងថាបងប្អូនធ្លាប់ចិញ្ចឹមជ្រូកដូចខ្ញុំទេនៅពេលដែលវាក្តៅវាបាយហើយខ្ញុំខ្ជិលស្រោចទឹកខ្ញុំគ្រាន់តែបើកទ្រុងមកវារត់ប្រើវារ៉ាន់វូចេញពីទ្រុងហ្នឹងមកហើយវាទៅណាវាទៅកន្លែងធ្លុកកន្លែងភក់កន្លែងជ្រាំដែលខ្ញុំប្រើទៅវាជុះអាចលាងទឹកលាងអីហ្នឹងកាបាយអីហ្នឹងយើងជះយើងលាងទៅអាចផងអីផងអាធ្លុកហ្នឹងវាក៏ក្រិចមែនតើយើងឃើញថាអុយក្រិចហ៎បាទបើថាយើងនៅទីក្រុងផងឃើញថាអុយអេអាយើងចង់ក្អួតមែនទេប៉ុន្តែជ្រូកក៏ពេលដែលយើងប្រឡែងទៅវាហែវូជំមុជអាចចំោះវាហ្នឹងហើយវាផ្លុំឡើងព្រុចឈ្មោះណាបន្ទាប់ពីឈ្មោះហើយយ៉ាងម៉េចទៀតវាលិតជង្គង់មុខក្រឹបវាអានីលខ្លួនវាទៅអូ very happy ណាសប្បាយណាស់អលាស់ផាច់វាដេកមកសន្ទុះទៀតវាថាអូយេតិចឯងបងប្អូនតិចហើយមិនក៏ដឹងតិចហើយតែមិនដឹងតិចមិនឆ្លើយទេអានេះជាប្រភេទសំណួរដែលមិនត្រូវការចម្លើយបាទក៏ប៉ុន្តែខ្ញុំសូមឲ្យបងប្អូនពិចារណាចេះនៅពេលដែលជ្រូកវាចូលទៅជំមុជបែបហ្នឹងវាសុកស្រួលបែបហ្នឹងប៉ុន្តែមិនមែនមានន័យថាផុកហ្នឹងកន្លែងហ្នឹងមានអនាម័យទេមែនទេប៉ុន្តែជ្រូកវាអត់មើលឃើញថាអាហ្នឹងគឺជាកន្លែងកក្រិចទេខ្ញុំមិនចង់និយាយថាមនុស្សយើងដូចជ្រូកទេប៉ុន្តែគិតមើលដែរយើងឃើញអ្នកដទៃគេធ្វើខុសហើយយើងនិយាយថាខ្ញុំធ្វើអញ្ចឹងដោយសារគេហ្នឹងនេះគឺជាចំណុចមួយដែលបងប្អូនពិចារណាទាំងអស់គ្នាហើយខ្ញុំមិនមែនមកអប់រំបងប្អូនទេខ្ញុំជាកូនកសិករខ្ញុំជាមនុស្សម្នាក់សាមញ្ញដូចជាបងប្អូនអញ្ចឹងគ្រាន់តែខ្ញុំដឹងថាទង្វើនេះគឺជាទង្វើប្រកបដោយធម៌ទង្វើនេះវាគឺជាធម្មទានដែលខ្ញុំអាចធ្វើបានខ្ញុំធ្វើទៅហើយខ្ញុំអត់ត្រូវការឲ្យបងប្អូនត្រឡប់អ្វីមកពីខ្ញុំវិញទេបើសិនជាបងប្អូនយល់ហើយបងប្អូនអាចទៅជួយបង្រៀនមនុស្សម្នាក់ទៀតបានល្អអានឹងគឺខ្ញុំសប្បាយចិត្តបំផុតខ្ញុំជឿថាប្រហែលជាបងប្អូននឹងបានគ្រឹះខ្លះដើម្បីពិចារណាហើយចូលមកវិញរៀនមួយថ្ងៃហ្នឹងចូលស្ដាប់មួយថ្ងៃហ្នឹងជោគជ័យទេចេញទៅវិញឥឡូវសួរបងប្អូនវិញសិនយកសណាប់ទៅកិនចេញអង្គទេមុនពេលដែលយើងឆ្លើយតែខ្ញុំចង់បានអង្គសួរខ្លួនឯងសិនឥឡូវហ្នឹងនៅកន្លែងណាជាក្របពូជជាសណាប់យើងជាសន្ទូងបែកគុំនៅហើយបែកគុំហើយផើមនៅហើយចេញនៅពេលខ្លះអារៀបនឹងចេញហើយវាអស់ទឹកទៀតនោះអាហ្នឹងទៅធ្វើម៉េចទៅបូមទឹកដាក់ទៀតកុំបន្ទោសស្រូវដាក់ទឹកហើយចេញហើយយើងអបានអង្គភ្លាមទេទុកឲ្យវាដាក់ក្របសិនទុកឲ្យវាទុំសិនពេលនឹងកសិករគាត់ច្រូតយកមកបោកបែនគាត់ហាលគាត់យកទៅកិនអង្គកសិករគាត់ដឹងច្បាស់ណាស់យើងមិនចាំបាច់ទៅប្រាប់គាត់ទេប៉ុន្តែយើងទេដែលចង់បានអង្គដោយយកសណាប់ទៅកិនពេលខ្លះយើងរៀនដល់មហាវិទ្យាល័យ
ពេលខ្លះយើងរៀនបានពងពួរយើងហៅថា high educated people ប៉ុន្តែយើងចង់ make very shortcut to succeed